ពិតជាសង្វេកណាចិត្តដល់ថ្ងៃខួបអភិពីរបស់យើងហើយបងអើយអូនចង់ញ៉ាំអីឲ្យឆ្ងាញ់ម្ដងស្រាប់តែប្រពន្ធត្រូវអស់បន់ទាំងវ័យក្មេងដោយសារតែបើការពីថ្ងៃទី10ខែមីនាឆ្នាំ2028មានរឿងរ៉ាវដែលគួរឲ្យសង្វេកបំផុតចំពោះបរិមាណម្នាក់បាទដែលទៅនឹងរៀបការបានមួយឆ្នាំបបាយជាត្រូវបាត់បង់ភរិយាជាទីស្រឡាញ់ដោយសារតែជាតិស្ករឡើងខ្ពស់ព្រមទាំងមានបញ្ហា បារលៀកលំពេងគណៈដែររុកនាងកំពុងតែមានផ្ទៃពោះទើបបណ្ដាឲ្យស្លាប់ទាំងម្ដាយនិងកូនបានីតំណាងបតាមការបង្ខំពីបរិសុទ្ធស្វាមីខាងលើដែលមានករណីហ្វេសប៊ុកឈ្មោះថាលីវិចិត្រក៏បានសរសេររៀបរាប់ថាប្រពន្ធបងអើយអូនចង់ញ៉ាំមីបឋមបើអូនលវិញមាត់ណាស់បើអូនចង់ញ៉ាំអីឲ្យឆ្ងាញ់ម្ដងបងចិត្តដល់ថ្ងៃខួបអភិពីយ៍ យើងហើយបងមានអីឲ្យអូនអត់បងអើយអូនចង់ទៅដើរលេងចង់ទៅបោះតង់បងអើយអូនចង់ទៅកំពង់សំបាទទៅលេងម៉ាក់លេងប៉ាហើយក៏បានសួរសុខទុក្ខប៉ាម៉ាក់បងផងបងអើយបាទចាំចាំមើលអូនបាទច្រើនបាទច្រើនទេបើបងអត់ធ្វើការច្រើនថ្ងៃហើយប្រយ័ត្នគេថាអីបាទចាំម៉ែមកបាទហើយម៉ាក់មកចាំអូននៅពេទ្យជាមួយនឹងពួក គាត់វិញបាទចុងក្រោយប្តីម្នាក់នេះបានត្រឹមតែឈរមើលអូនផុតដង្ហើមទៅនឹងមុខបាទទាំងតែជួយអីមិនបាននោះបាទបងអត់ដឹងថាអូនពិបាកនៅក្នុងខ្លួនយ៉ាងណានោះទេបាទអូនសម្លាញ់នៅថ្ងៃទី11ខែមីនាឆ្នាំ2028បាទជាថ្ងៃមង្គលជាថ្ងៃគឺថ្ងៃ2028ជាថ្ងៃមង្គលការប៉ុន្តែថ្ងៃដដែលឆ្នាំនេះគម្រប់ខួបអាពាហ៍ពិពាហ៍មួយឆ្នាំប្រែខ្លាយទៅជាថ្ងៃដ៏ក្រៀមក្រំ តែបងពិបាកទទួលយកត្រឹមតែ10នាទីអូនលាបងទៅហើយសូមអូនទៅឲ្យបានសុខណាប្រពន្ធសម្លាញ់បារាសុជាតាសូមអូនកើតចេតនាសូមអូនជួបតែសុខជួបតែបារឿងចម្រើនល្អល្អអាយុវែងសុខភាពនឹងមមគ្រប់ជាតិបើមានចិត្តមកប៉ុន្មានបងសូមឲ្យបងសូមទៅធ្វើជាប្តីអូនម្ដងទៀតខូបអាពាហ៍ពិពាហ៍ខូបទឹកភ្នែកប្រពន្ធសម្លាញ់ប្រពន្ធល្អអូនទៅឲ្យបានសុខណា បាទនេះជារឿងរ៉ាវពិតជាអសោសង្វេកខ្លោចចិត្តមែនតើបងប្អូនបាទថ្ងៃចំថ្ងៃខួបកំណើតអាចជាសារគឺខួបអភិពីរបស់គាត់គឺជាថ្ងៃដែលຕົកសោកជាថ្ងៃដែលគ្រោះថ្នាក់ដែលប្រពន្ធរបស់គាត់បានស្លាប់ដោយសារជំងឺលើសជាតិស្ករបាទស្លាប់ទាំងកូននៅក្នុងផ្ទៃបាទពិតជាសង្វេកខ្លោចចិត្តមែនតើបងប្អូនបាទហើយព័ត៌មាននេះដែរគឺមានតែប៉ុណ្ណេះទេបាទសូមអរគុណសូមជម្រាប